บาทสองสักตีไรบาทสองสักตีไรดูมนุษย์บาทสองสักปีติดมุนจานใหญ่ติดนี่ให้เราโจ้ติดมุนบาทน้ำได้ขมายบาทโอ้ยรถรถได้ครั้งบาทมวยโจสนาได้รถครั้งบาทรถแต่เต้ามกัดมันต้องเราโดยประกองบ้าโดตัวเป็นตัวมาเลยเคโดตัวเป็นตัวมาเลยบอลโดเอาจ้าว้าวไม่จังเน็ตโดตัวที่ระบาดปุ้งโดตัวเป็นตัวมาเลยว้าวว้าวว้าวบ่อยนี่งอบรัวบาดมองบาดเอาเอามันเนี่ยโดตามันเลยโดปีเนี่ยไอ้เจนปีเนี่ยโดปีเนี่ยบาดบาดจะเตะร้ายบาดวับเตะร้ายแหวะว้าวชื่นไฟมาบนโดนเจ็บบาดเอาบาดโดนตัวเองจะมาอัดไม่นับปงเจ๊งบรู้ให้ปนไงเกมสองสักเว้นบาดสองสักเว้นตัวโปดยำใจจันบาดโดตัวเองหายบาทใบกุมโป้ยโดตัวเองจะมาออดเมนตันปงให้บาทเทินจับไปเลยขมายเยอะชิเนียปีย้ายบาทเอาโยบล็อกออดไอ้เจ้เซอร์เบย์บาทเว้ยไอ้น่าจับไปเลยเอาโยยังไงดับเบิ้ลโอเคปงข้างในนะ 1-0 1-0มวยมาเรียลปูมวยมาเรียลอายุยเถื่อนเราจับสวีครับมาจังไงเต่าอายุยโอ้ปีซาโรปีซาโรตรีซาโรบายสรดไว้บาทโอ้เน็ตบาทปาเน็ตบาทบาทนี่สองสักไปย้ายบาทดูตามมันนึกเทปีเนี้ยบาทดูดูขมายมวยให้นางอ่ะซีมวยได้มองได้บาทปันใต้อ่ะพลวบบาทเอาบาลเจนมาYou wanna see that game, boss? Show to go to my YouTube, like Khmer, like Khmer. Yeah, yeah. Just go to Old Park. You see that video? I upload today only one game, bro. The second game, I second day I upload another one. It's a long video, that's why. You but long video, boss. You play like long time, like 30 minutes. But thằng nào với nhái bạn?บาลกูนคอโลไว้สวีมาไว้ไม่ใช่บาลโจเลยคอโลหลายตับพักไอ้อะบาลปรองโหลดไว้อะนู่นโหลดไว้อะบาลโอ้ปานนัดตัวบาลฮิตเดนเน็ตบาลบาลบาลโดบาลเต่าไฮตรีเซโร
Wow, four. Four zero again, bud. Wow. Man, he got 4-0 again. What? And I chop, I see sun out. Yo, quite dual bar, but gonna chow my new pin. You know, come out like a guy like strong eye, but my snappy eye, but I chow see more and that get out. But I don't see. បាទកុំឲ្យគ្នារហ័សឈប់គ្នាមកពេលហ្នឹងស៊ីគ្នាពីឲ្យតោះវិញខ្លួនទៅទេវាមិនកើតបាទគេអូកឡាយក3ហ្គេមបាទគេចង់យកអូកឡាយក3ហ្គេមប៉ុន្តែធ្វើមិនកើតទេគេឲ្យហើយគេឲ្យគេថា friendly game ហ៎បាទ friendly game អត់អីទេអត់អីទេឲ្យនោះយ៉ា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 ទៅទៀតហើយអាយ៉ាមកទៀតបាទមកទៀតកូនខលោវាយឲ្យខឹងហើយវ៉ូអូយអូយអូយសើវេពីរដងអត់បានវាយខឹងពេកវាយមួយម្ដងមើលធ្ងន់ណាស់មកក្រងធ្ងន់ណាស់បាទ10000តោនបាទស្មើនឹងឡានត្រាក់បុកស្មើក្បាលហោះធ្លាក់មកដីបាទទៅវិញហើយអូស៊ីលួចហើយយោយដាច់សរសៃអស់បាទហើយប្រອບនេះស្រាលណាស់ប៉ុន្តែស៊ីស៊ីលួចវិញដូចជាបាទស៊ីខាងចោខ្លាំងដែរបាទបាល់ទៅទៀតហើយបាទអាយយស្នាសើវើវិញដូចទៀតបាទស៊ីវាយហើយស៊ីទៀត my god បាទស៊ីធ្វើអីក៏សមដែរបាទបាល់វ៉ាទៅវាយបាទសាច់សរោហើយពេលនេះ6-0ហ៎បាទ6-0ហ៎ខ្មែរបាទខ្មែរចាញ់ហើយ6គ្រាប់ហើយអយយទៅទៀតហើយបាទវ៉ាវទៅទៀតហើយអត់ឃើញផងចេះតែថាយចេះតែនិយាយ7-0 sleepy ហ៎អូ7-0ណាមើលលុយទៅខកអីណាមកសេងហ្នឹងមកយហៅយអត់លេងwoah លេងខ្លាំងមែនទេល្មូម៉ែដល់កនេះមកទៀតហើយស្នាចាប់ពីលើហើយឲ្យខាងស្ដាំអយយខាងស្ដាំធ្វើម៉ៃក៏ជួយដែរបាទអយយនោះវាយសើមឯងមកទៀតហើយបាទវ៉ាវពងទៀតគាត់ដកពងហ្នឹងមិនបាច់ទេ8-0ហ៎ខាងណៃ8-0 6-0ណាបែរណាវ៉ូអត់ឆ្លងបាទវាយទៅជាប់ណិតតើវាយតើវាយតើវាយសាច់15-0នាំគ្នាដើរទៅទៀតហ่ะឲ្យស្ពាយពងមន់យកទៅស្ងោហ៎វ៉ាស្ពាយពងមន់ទៅស្ងោហ៎គាត់ណាដូរមនុស្ស2នាក់ម៉ាយឲ្យ6-0បាទអត់សាច់ទេទៅ9-0ហ្នឹង9-0ដូចគ្នាអញ្ចឹងខាងនោះអត់មានខំសោះបានឈ្នះមួយហើយមើលវ៉ាវវ៉ូងន់ណាស់វ៉ូបើអត់មានអ្នកប្លុកមកចូលភ្នែកស្នាបាទមិញហ៎មិញអាកំៃហ្នឹងស្នាព្រលឹងតាស៊ីផលិតហ៎ស្នាយុបានហ៎កំៃស្នាសើវេបានទៀតមិញបើអត់ប្លុកប្លុកហ្នឹងខ្ញុំខំថ្មិញហ្នឹងបាយផ្សាយមែនអ្នកជប់ទេបាទ That's all nine អូណាញ់មកស្នាចាប់ពីលើហើយឲ្យទៅហើយអូយនោះវាយចង់ឲ្យនោះមានពងលេងទី3បាទហើយហើយបាទបាទគេអូកឡាខាងខាងនោះអូខាងនេះអូកឡាចង់ឲ្យនោះលេង3ហ្គេមមកទៀតហើយអាយយស្នាលេខក្បាច់ជាព្រះថយក្រោយបាទអាយយវ៉ូចាញ់ទៀតបាទវ៉ាវម៉ាយហ្គតម៉ាយអើយបាច់ប្លុកទេបោកនេះម៉ាយហើយបោកអត់មើលឃើញប្រាសទេបាទស៊ីប្រាសប៉ុណ្ណឹងដែរមើលអត់ឃើញអានោះយុ5 10សោះ5 10ឆ្នាំលោតប្រហែលហ្នឹងហើយល្មម
លួង20ឆ្នាំស្នាមើលឡើងឃើញហ៎បាទស្នាមបាទស្នាងបាទបាទបាទមកហើយឲ្យមួយទៀតហើយវ៉ាវខ្វេះងាប់ដល់2អូយខ្វេះឡើងខ្វេះចុះងាប់2នាក់បាទដូរទៅវិញហើយបានមួយនៅបានមួយហើយបាទចែកគ្រាមតើគ្រប់ហើយអាយ៉ាដកថាវ៉ាអាយយអាយយយកបានហើយឯនោះសិតឲ្យអាយយនោះលួចកណ្ដាលស្នាយកវិញបានឯនោះវាយហើយអត់វាយទេលួចកណ្ដាលនឹងឯងបុយ my god ដូរទៅវិញណាញ់វ៉ាន់ណាញ់វ៉ាន់បាទទៅទៀតហើយឯនោះដកដាក់ដកកូនខលោខ្វេះវិញអាយយចូលស៊ីចង់បាក់ចកេះតើហើយវិញហើយអូយស៊ីវាយដូចវិញដូចទេបាទតើហើយដល់ My god អត់មានរពងឃើញទេចែកគ្នាអត់គ្រប់ទេបាទខាងនោះបាទ10អូឡង lose boss okay 10 to 1បាទតើហើយវ៉ោណាត់ម៉ាយអើយវ៉ាវស៊ីបាត់លួចចំកន្លែងអត់មានណានៅលួចចំកន្លែងអត់មានណាប៉ះដៃសោះបាទទូថេនទូសេរ៉ូបាទបាល់នេះខ្លាំងទៅទៀតហើយបាទខាងនោះតាមវិញហើយបាទស្នាចាប់ពីលើបានតែ2គ្រាប់ទេអាយូយនៅលួចកណ្ដាលម៉ាយហើយក៏អូ5បាទនៅមើលអត់ឃើញបាទដូរទៅទៀតហើយ210បាទអាយូយធឿនវាយអាយូយធឿនវាយនេះបាទងាប់ដល់ទីតែត្រង់បាទ He have to do it ធឿនវាយខ្សែត្រង់2ទល់នឹង10ពីតល10បាទខាងនោះតាមហើយខាងនោះតាមវិញហើយតើហើយតើទៀតវ៉ាវនៅវាយខ្សែត្រង់វិញបាទសងសឹកភ្លាមភ្លាមបាទអត់មានទុកយូរទេបាទបាទបាទតើហើយអាយយអាយយវ៉ាវតើហើយដូប្លេហើយបាន2អញ្ចឹងហ៎3ហ៎ដូដូហើយត្រូវហើយត្រូវបាល់មកហើយស្នាចុយយាវ៉ាវពីក្បាលអ្នកសិតបាទបាល់ដូហើយបាទតើហើយធឿនចាប់ឲ្យនោះខលោឲ្យកូនហើយកូនលួចមកក្រោយស្នាយកបានវិញបាទតើហើយពងពេលនេះហើយបាទអូយយអត់បានពងទេបាទ my god ម៉ង់ហ្គោលអូក្លាម៉ង់ហ្គោលអូក្លាទៀតឲ្យគេលេង3ហ្គេមអត់ចង់ឲ្យឈ្នះហើយនេះឲ្យខ្ញុំបានថតបានយូរបាទតើទេហើយអាយយនោះលួចមកវិញឲ្យបាទស្នាចាំបានវាយហើយអាយយនោះសើវេបានវិញទៅបានបាយណាបាយហើយឲ្យនោះលួចដៃពីស្នាយកដកវិញបានស៊ីឲ្យទៅនោះស្នាមស្នាមបាយហើយនោះសើអូយដូរទៅវិញបាទដូរបាទស្វីតទៀតហើយអូវ៉ាវបានហើយ11ចៃ11 2 11 2ហ៎បាទខាងនោះដោខាងណែដោមនុស្សតា2នាក់សាច់មើលអត់ឃើញទេបាទដាច់ឈ្ងាមកហៅគ្នាលេងលឺបាទវ៉ូវ៉ូវ៉ូ my god ព្រលឹងស៊ីផលិតហ៎បាទកូនខាឡូបាទកូនខឡូវាយមួយនេះស្នាព្រលឹងស៊ីផលិតបាទហ៎បាល់ដោបាទអាយយលួចលួចយកបានវិញហើយពងខាងនោះបានបាទអាយយលួចឲ្យស្នាលូនទេបាទទៅហើយបានពងបានអត់បានទេពងខាងនោះវិញហើយបាទ
311បាទ3ហើយ3ហើយបាន3ហើយ3ហើយ311ហើយបាទតើហើយស្នាមកហើយស្នាចាប់វ៉ាវស្នាដកស៊ីដកឲ្យស្អាតហើយបាទវ៉ូ my god fighter net មកស៊ីបដោយធ្លាក់ទៅបាទ1-3 បាទតើហើយដកវិញហើយកូនខឲ្យកូនខលោទៀតហើយវ៉ាវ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 អើយដកបានវ៉ូវ៉ូប្លុកវិញវាយមកវិញអើយកេះអត់បានឥឡូវ12ហើយបាទ12ហើយខាងនោះនោះមកគ្រប់ទៀតគ្រប់គ្នាបាទអើយគ្នាគ្រប់គ្នាហើយតើហើយចាប់ខលោឲ្យទៀត my god នោះខ្វះហ្មងកូនខលោ15ឯងចេះខ្វះហើយឥឡូវបាទនឹងខ្វាច់ឯងមានខ្វាច់ខ្វាច់ខ្វាច់នេះមកពីណាទៅមកចូលមកដែរស្នាចូលមកដែរម៉ង់ហ្គោលចាញ់នឹងមើលមុខឯងស្នាចូលមកហ្នឹងម៉ង់ហ្គោលីបាទបាល់កោឡូចាក់មកហើយឯណៃយួរដកដកទៅហើយស៊ីសិតអើយម៉ែហើយកូនខោឡូសិតមកវិញអូយចាញ់បាទទូត្រេទូត្រេ12-3បាទខាងដល់យកតាមកំពង់ទៀតគ្រប់គ្នាកុំឲ្យកុំឲ្យអន់ចិត្តបាទចាប់ពីលើឲ្យធឿនឲ្យកូនខលោវាយអយអត់វាយទេខ្វេះអយមកអយចាប់មកដល់ឯស ாரி បាទវ៉ាវស្នាធ្វើផុតដៃឯខាងនោះផុតដៃដែរស្នាផុតដៃទាំងអស់គ្នាបាទកូនខលោបោកម៉ែហើយដាច់តែសៃទៅសូមមកហើយបាទបាទមកទៀតហើយបាទមកទៀតហើយស្នាចាប់ពីលើបាទឲ្យសិតឲ្យសិតទៅស៊ីស៊ីខ្វែអូខ្វែដៃឆ្វេងបាទអើឲ្យកូនខលោវាយម្ដងបាទពងពងពងបាទពងហើយបាន4គ្រាប់ដែរបានម្នាក់1ហើយបានម្នាក់1ពងខាងនោះបាទប៉ុន្តែខាងនេះចាំឲ្យនោះមកដល់តន់បានគេលេងមែនតើបាទអ្នកលេងបាល់ល្អមើលល្អមើលអ្នកផ្សាយតាអាយូយប៉ាណិតបាទវាយតិចពេកសវិសស៊ីតកស៊ីស៊ីតកចឹងបែតនេះតិចមកបាទបែមកនេះឲ្យខ្មែរខ្មែរមើលតិចចាំតិចទៀតតើទេដែរបាទអាយូយកូនខលោលួចលួចស្នាយកវិញបានឲ្យនៅវាយវាយអាយូយទៅហើយបាទពងទៅហើយ13ហើយបាទបាទទៅហើយឥឡូវសេរីបន្តិចហើយចិត្តសាច់ហើយបាទឲ្យមើលទស្សនិកជនឲ្យមើលទស្សនិកជនគេមើលច្រើនច្រើនចុះមិនចឹងអានេះវិលអត់វិលវាអានេះអត់ចង់វិលមកទៅហើយមើលទស្សនិកជនទាំងអស់គ្នាបាទនេះសិតតែមកពីរដ្ឋឆ្ងាយទាំងអស់បាទនេះសិតតែមកពីរដ្ឋតែអត់ឆ្ងាយទាំងអស់ក្រៅពីស្តុកតុនទេអត់មានមកចូលដល់ម៉ងចូលដល់អីសមីតៅហើយកំតាន់មើលវ៉ាវាយខ្លាំងពេកបាទខាងនេះអត់ចង់ឈ្នះទេវាយខ្លាំងពេកចាំឲ្យនោះខាងនោះតាមតាន់បាទទៅទៀតហើយបាទមើលខាងនេះញៀវនងក្រោយខ្ញុំក៏មានដែរបាទមើលជួមើលបាទដល់ហើយអ្នកមើលក៏ទស្សនាក៏ច្រើនដែរបាទបើបងប្អូនបានទស្សនាបងវីដេអូរបស់ខ្ញុំនេះសូមជួយ Subscribe ឲ្យខ្ញុំផងបាទសូមអរគុណទីទុកជាមុនបាទបាទបាល់ទៅមកហើយអាយយបាល់ខ្លីបាទអាយយស៊ីនេះអាយយលួចកដាលបាទម៉ែឲ្យចោះបាច់ snake style តើវាយធឿនដកវាយចាញ់ក្រៅហើយអើខលោលួចកដាលអាយយស៊ីស្នារត់មកម៉ែហើយរត់ទៅមុខលឿនបាទថយមកក្រោយវិញស្នាបាក់ចកេះបាទខ្ញុំគាត់បាក់ផងវាថាបាក់អត់ទេថយក្រោយបាក់ចកេះមកដកវិញហើយណែមកខាងស្ដាំវាយអាយយបានម្នាក់មួយនៅបានម្នាក់មួយខាងនោះមួយទៀតហើយ5មួយទៀតហើយបាន5ហើយចឹងមិញស្វីខាងណាស្វីខាងនោះហើយចាំមិញក៏មិនដាក់មកមិញផ្លេចអាដេញតែកត្រៃកាត់កញ្ចក់ហ្នឹងត្រូវដាក់មកខាងនេះបាទផ្លេច
អឡៃសបាយប្រអប់ស្នាបាទបាន5ហើយខាងនោះឡើងបាទព្រោះខ្ញុំមិនថានិយាយលេងហ្នឹងមែនតើបាទខាងនេះចាំឲ្យខាងនោះតាមទាន់បានគេវាយយកមែនតើ513ហើយគេខ្ជិលឲ្យឈ្នះបាទគេចាំបន្តិចសិនបាល់ខាងនោះមកហើយបាទខាងខ្មែរបាទធឿនវាយស្វីមកហើយប៉ាំងអូខេស៊ីសាត់ឲ្យខាងស្វីអូយ my god man ទូចទូចទេបាទហើយមើលមៀតមិនសំណំតាវាយទេមិនសំណំឲ្យលោតរួចអូមិនសំណំតាលោតរួចទេមើលងាប់ហើយលោតយឺតធ្លាក់លឿនបាទហ្នឹងហើយលោតយឺតធ្លាក់លឿនសំណំតាប៉ណ្ណឹងសោះប៉ែនវាយដូចទេបាទអើសើអាប់ខលោសាត់ឲ្យកូនហើយកូនលួចមកវិញឲ្យយោចាញ់បាទគេមផាញ់ទៅបាទ5បានតែ5ទេបាទយកបានម្នាក់2ទេមើលអត់ទេអត់បានទេប្រហែលអត់គេមផាញ់ឥឡូវ14ទៅ5បាទខាងនោះចាញ់ដាច់មែនទេបាទហៅលេងលឺឥឡូវលេងលឺហើយហៅឡៃលេងមកឆាក់មកសាច់នេះបាទឈប់ហើយបាទព្រោះអូអត់ឈប់តន់ទេអត់តន់ទេគេថាខាងបួរខាងបួនដូចគ្នាខាងខ្មែរថាណូដងកោហមយត់លេងតែមកហ្គេមនេះឈប់ហើយបាទវ៉ាត់ហាប់ប៊ែនអូជីដាក់ត្រៃការកញ្ចក់ទៅខាងនោះបាទតើស្វីតើវាយបាទផ្ដាច់ព្រាត់នេះពេលនេះពេលនេះហើយបាទកូនខលលោវាយហើយយោទាញណាត់ដាច់ហើយដាច់ហើយចាញ់ហើយវ៉ាវចាញ់បាត់ហើយបាទឥឡូវក៏ខាងខ្មែរចាញ់មួយវិញហើយឈ្នះ2ប៉ុន្តែចាញ់មួយឥឡូវនេះខាងនោះអឺឈ្នះនៅឈ្នះមួយដែរបាទហើយគេឈ្នះត្រូវទទួលបានទៅខាងម៉ង់ហ្គោលអត់អាថ្ងៃនេះជិះឈ្នះអីអានឹងរើសអាចវិញតាអូចឹងបាទរើសអាចវិញហ្នឹងនៅចាញ់មិនសេចទៀតមកនៅចាញ់មិនសេចទៀតបាទហើយសូមបងប្អូនជួយ Subscribe ខ្ញុំផងបាទសូមអរគុណបាយបាយ